យ៉ាអូនឪអញលើសបងអត់បងបង4 5ខែនេះ គាត់លែងនៅផ្ទះហ្នឹងហើយបងគាត់ទៅតាំងសមាធិបាត់ហើយ អេនិយាយតាំងសមាធិមិនអូនធនាគារអត់ទាន់បងហងសម្រាប់4 5ខែតាំងសមាធិមិន បងស្ពៃ តើអ្នកជាអ្នកណា នេះ CEO ធនាគារនេះខ្ចីគេ50000អត់សងគេឲ្យរត់មកតាំងសិលអីល្បង CEO ជាអ្នកណាធនាគារជាអ្វី អូបងអញនិយាយលែងស្គាល់ខ្ញុំចឹងចប់ឲ្យពូបា អើយអញខំរត់មកតាំងសិលក្នុងព្រៃក្នុងបឹងអីមកតាមរំខានជីវិតអញទៀត ហើយបង ថាមកចាអូនឪអញលើសបងអត់បងបង4 5ខែនេះ អូយយាយហឹងឪខ្ញុំចប់ហើយបងអើយឥឡូវគាត់គាត់ថាគាត់អស់និស្ស័យមួយមនុស្សលោកហើយ អេនិយាយអស់និស្ស័យមួយមនុស្សលោកមិនអូនអស់អស់អីអស់ទៅជំពាក់ធនាគារបងធនាគាររួចឯងអញអស់អីអស់ទៅចាឥឡូវគាត់ទៅណាឥឡូវគាត់ទៅណាចុះ គាត់លែងនៅផ្ទះហ្នឹងហើយបងគាត់ទៅតាំងសមាធិបាត់ហើយ អេនិយាយតាំងសមាធិមិនអូនធនាគារអត់ទាន់បងហងសម្រាប់4 5ខែតាំងសមាធិមិន បាយមកយឺតពេកហើយមិនដឹងទេឥឡូវគាត់នៅហ្នឹងទេគាត់មកទៅតាំងសិលលើកពស់ភ្នំមកបងភ្នំត្បែងហ៎មែនចិត្តទេណា អញ្ចឹងអូនឥឡូវចេះទៅអូនបើថាឪឯងតាំងសិលឯងកូនគាត់សងធនាគារជំនួសគាត់ អត់មានពាក់ព័ន្ធមួយខ្ញុំទេបងតែ7 10ខ្ញុំទៅខ្ចីលុយធនាគារមិនអត់ទេអត់មានពាក់ព័ន្ធមួយខ្ញុំទេរឿងឪខ្ញុំផ្សេងខ្ញុំផ្សេង តានេះទៅហៅមែនអត់បងលុយធនាគាររត់ទៅតាំងសិលឥឡូវគាត់នៅទិសណាឯងច្អល់ទៅទិស អូយ មក ខ្ញុំមិនដឹងទេបងបែងសើចហងខ្លួនឯងមិនដឹងទេ ទេរកតាងតឃើញរកតាងតឃើញ អឺលបងស្ពៃអាលបងស្ពៃ តើអ្នកជាអ្នកណា ខ្ញុំមេភូមិខ្ញុំមេភូមិអ្នកដែលចេញกระดาษឲ្យលបងឯងខ្ចីលុយគេនេះខ្ចីលុយធនាគារនេះលបង មេភូមិជាអ្វី លែងស្គាល់ពួកឯងបាត់ហើយណា លបងខ្ញុំមេភូមិក្រាន់ណាលបងលបងឯងខ្ចីលុយនេះអោនេះអាខាងនេះ CEO ធនាគារនេះខ្ចីគេ50000អត់សងគេឲ្យរត់មកតាំងសិលអីលបង CEO ជាអ្នកណាធនាគារជាអ្វី អូពួកឯងនិយាយលែងស្គាល់ខ្ញុំចឹងចប់ឲ្យពូពួកឯងស្គាល់អាការខ្ចីខ្ញុំនិយាយនិយាយស្គាល់ទាំងឈ្មោះខ្ញុំទៀតឥឡូវអត់ស្គាល់ទាំងធនាគារផងហ្នឹងពួកឯងជំពាក់ខ្ញុំ50000ពួកអត់សងខ្ញុំទៀតអី អត់សងរត់មកតាំងសិលអាម៉េចនឹងលបងលបងជ្រុលមួយតិចមើល ខ្ញុំលែងពាក់ព័ន្ធជាមួយនឹងពិភពលោកសត្វលោកខាងក្រៅទៅហើយចុះហេតុអ្វីពិភពលោកនិងសត្វលោកខាងក្រៅចេះតែរំខានជីវិតខ្ញុំបែបនេះ លបងអត់ឲ្យគេរំខានវិញលបងមើលលបងឆ្ពាក់គេ50000មិនផងគេផងណាថ្ងៃនោះអញធ្វើសាក់សីឲ្យទេខំខំធ្វើសាក់សីឲ្យមិនមកអត់សងគេលួចមកតាំងសិលអាចគេ មនុស្សយើងកើតមកទទេ ទៅវិញក៏ទទេ អញទៅទៅទៅអញសងគេរួចអញចង់ទៅងាប់ណាងាប់ទៅអញទៅសងគេឲ្យឯងមកមកតាំងសិលអី ពីរងាប់ដែលការមិនចងពី អញមិនតកទៅមិនជើង អ្វី ពូពូពូ ហេតុអ្វីមិនដោះលែងគ្នាទៅហេតុអ្វីនៅតាមចងកម្មចងពៀគ្នាដល់ណាទៀត ដោះស្រាយមួយមួយពួកឥឡូវបើថាយើងនិយាយជាមួយគាត់វាអត់ចូលយើងទៅរកគ្រួសារគាត់មានគ្រួសារគាត់ឬថាមានគ្រួសារគាត់ វាមានតែមានគ្រួសារប្រពន្ធវាតែវាលែងគ្នាតែវាតែទៅវិញទៅមកទេពី ឥឡូវឥឡូវយើងទៅជួបប្រពន្ធគាត់មួយទៀតសិនទៅ អត់តែទៅខំម៉ាំងឡើយណា លោក ខំ ទាំងពីរ ធានាឲ្យខំធានាឲ្យ លោកទាំងពីរត្រូវចាំថាសេចក្តីសុខមិនឈ្នះសេចក្តីស្ងប់ឡើយ អញសុកអាគេមិនសុក ទៅទៅអត់ទេ អញមិនសុកអញអ្នកធានាអញគាត់នឹងអញ យើងទៅរកប្រពន្ធគាត់ទៅពូរកប្រពន្ធគាត់ទៅអត់អីឲ្យនៅឲ្យគាត់នៅសុកសិនចុះទៅរកប្រពន្ធគាត់ចាំមកនិយាយនេះទៀតនិយាយគ្នាគាត់អត់ចូលទៅគាត់កំពុងនៅកំពុងត្រាស់ដឹងខាងលើតោះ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  អញស្មានទៅដល់ភ្នំត្បែងទៅភ្នំត្បែងទៅនៅមាត់បឹងត្មោកនេះអញញ៉ាំមកជើងធ្លាក់ទឹកឡា តោះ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  ពាក់គេលួចមកតាំងសិល ពីរងាប់ដែលការមិនចងពី ខ្ញុំស្គាល់ម៉ែនឹងពុកដល់នេះ ម៉េច បែងអត់មើលទេរាល់ថ្ងៃហ្នឹងដូចនៅស្រឡាញ់គ្នាសងតែម្នាក់ម្នាក់ខ្លាំងដល់ហើយអត់ព្រមត្រូវគ្នាវិញទៀតបើពេលចង់ទៅពេលខ្ញុំត្រូវមកលេងមួយឯងម្ដងម្ដងវាពិបាកមកឆ្ងាយអញ្ចឹង ហើយធ្វើម៉េចបើពួកគាត់ចង់អញ្ចឹងហ៎ពួកគាត់ធ្វើម៉េចសប្បាយចិត្តឲ្យគាត់ធ្វើអញ្ចឹងទៅណាទៅបង្ខំគាត់ម៉េច ពិបាកតែកូនកូនហ្នឹងហើយខ្ញុំមកហ្នឹងរមមកសួរចែងខូចមុខស្មូតដល់ហើយប្រើស្អីគេហ្នឹងហ៎ ផលផលិតផលស៊ីលីឲ្យប្រើលើកមុនហ្នឹង ខ្ញុំប្រើតែពីរហ្នឹងហើយបែងប្រើឡើងមកកណោឬស្អីខ្លះហ្នឹងហ៎ ប្រើពីរប្រើអីគេ ខ្ញុំប្រើសាន់មួយ BB ហ្នឹង ប្រើតែពីរមុខហ្នឹងហ៎ ហ្នឹងហើយ អូយឲ្យមិនប្រើជាឈុតគេហ្មងទៅបើចូលតែប្រើត្រូវហ្នឹងនេះចាំមើលបងប្រាប់មួយមួយណានេះបងប្រើឡើងតាំងពី foam អានេះ foam នេះយើងលាងបានទាំងព្រឹកទាំងយប់ហ្មងលាងសម្អាតតលីដីបានល្អគ្រឿង make up អីហ្នឹងជ្រះស្អាតហ្មងហើយធ្វើឲ្យស្ងួតមុខទេតបមកតាំងពី toner pad toner pad ក៏ប្រើតាំងពីមុខដែរដោយសារអីក៏មាន2000នេះប្រើពេលព្រឹកជាមួយនឹងពេលយប់ពណ៌សនេះគេប្រើពេលព្រឹកពណ៌ខ្មៅនេះប្រើពេលយប់អាហ្នឹងជួយបាត់មុនបាត់ស្នាមដូចគ្នាដល់ពេលថ្ងៃឡើងអូនឯងដឹងស្រាប់ហើយនេះ ហ្នឹងហើយ UV ខ្ញុំប្រើ sunscreen ការពីកម្ដៅថ្ងៃបានខ្ពស់ហើយ BB ដូចបងលាបមិញអញ្ចឹងណាដាក់ទៅគឺចូលមុខអស់អត់ ចាំ កប មក ណា មុខខ្ញុំ ទេ នេះមុខខ្ញុំស្មូតដែរតា make up រាល់ថ្ងៃក៏អត់ងាយឡើងមុនឡើងមុនសាច់អី នេះ ដែរ នេះបងទូចទូចនេះ សេរ៉ូមជាមួយនឹង night cream បងប្រើដំបូងប្រើពីរមុខហ្នឹងតាដោយសារអី លក្ខណៈថាចេះខាង CEO គាត់ប្រាប់ហ្មងថាបើសិនជាអ្នកខ្លះដូចគាត់អត់មានលទ្ធភាពទិញជាឈុតអីអញ្ចឹងណាឬក៏ចង់សាកសិននេះផលតែពីរមុខហ្នឹងស្អាតទៅណាស់អស់បាត់មុនតូចមុនធំស្នាមរោទសៃក្រហមអីហ្នឹងទុកចិត្តលើពីរមុខហ្នឹងហ្មងលាបស្រោមហើយលាប night cream នេះ ខេបង ហើយនៅមួយមុខទៀតហ្នឹងនេះម៉ាស់ស្លឹកម៉ាស់ស្លឹកនេះបិទតាម15នាទីបកចេញមកគឺស្បែកមុខរបស់យើងរៀងអាលក្ខណៈថាមេឃឥឡូវក្តៅយើងរោក្រហមអីចឹងណាបិទតែ5នាទីបកចេញវិញមុខយើងធម្មតាហ្មងហើយនេះជួយលើមុនស្នាមដូចគ្នាហើយមួយអាទិត្យយើងអាចបិទពី2ដងទៅ3ដងបានប៉ុន្តែបើថាយើងតនេបិទរាល់ថ្ងៃទៅស្បែកមុខកាន់តែស្អាត បាត់រងថ្ងៃបានទៀត បិទរាល់ថ្ងៃបាន តែម៉ែខ្ញុំមាននៅទៀតអត់ចង់ខ្ញុំសុំមួយឈុតនឹងប្រើមើល ឥឡូវចាស់ហើយចាំពេលបងកំងមកថ្មីចាំកំងមកពីរឈុតធំឲ្យ ម៉ែម៉ែហត់ទិញតាមណាបានចុះ ទិញតាម Page Silly ក៏បានឬក៏នៅកន្លែងលក់គ្រឿងក្អូបតាមសាអីហ្នឹងក៏មានដែរចាំបងកំងឲ្យកំងឲ្យលើកក្រោយមកមួយគ្នាហ្មង អឺឆាប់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 ណាមកអូនក្មួយអឺអឺអឺមិនសួរម៉ែក្មួយឯងទៅណាហើយក្មួយ ម៉ែខ្ញុំនៅផ្ទះតាពូ ហើយតិចមើលអើម្នាក់ ម៉ែ អញងអញងសៀវ ចាចាចាអ៊ុយថៃនឹងកូនពូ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 មៀបសួរ អឺម្រាបសួរ ចា ច្បាក់គេរបៀបម៉េចហ่ะ អេ អត់ព្រមសងគេហ่ะឲ្យប្រៃរត់ទៅតាំងសិលនេះគេមកតាមសួរដល់ដល់អញ អេពូខ្ញុំលែកគ្នាហើយ លេខគេណាលេខគេទៅលុយចៃរួមគ្នាណាកុំកុំថាលេខ ស្ដាប់ខ្ញុំសិនណាឈ្មោះនៅធនាគារមានតែឯងមានតែឯងប្តីប្រពន្ធឥឡូវនេះប្តីទៅតាំងសិលមានតែប្រពន្ធទេសងជំ អើ នួស សងជំនួសមក អងអាអាបកាច់ហ្នឹងវាពេលតតាំងសិលហ្នឹងវាអត់តន់សងទេចា បងអត់ទៅដាច់ច្បាក់គេរបស់អត់ទៅខាត់ដល់ប្រហែល ថោកទៀតចឹងណាវាថោកចឹងណា អាឥឡូវបើអានោះទៅតាំងសិលអីច្បាក់រួមគ្នាស្នាមមេដៃ អត់អីទេពូអត់អីទេចាំខ្ញុំទៅអុសក្បាលវាមកវាសិលណាណាវាតាំងណាណាចាំខ្ញុំទៅអុសក្បាលវា ដាច់អាបាត់វាងាប់ហើយវា ណាចៃណាទៅវាគ្មានតម្លាក់បន្ទុកមកលើខ្ញុំទាំងអស់ទេពូឯងកុំអាមាត់មើលពូឯងនៅស្ងៀម CEO លីអូឯហ្នឹងនៅស្ងៀមចាំខ្ញុំទៅអុសក្បាលវាមកហីតាំងសិលស្អីហើយ ใช่ใช่จมមកអូនម៉ែមកអូនឲ្យកាចមែន អឺតែគាត់ថាម៉េចទៅទៅអញ្ចឹងហី មកអាចកំភៃណាវាយណាងាប់ណាងាប់ទៅទាំងឲ្យទៅបានលុយសងអញដល់បឹងដល់អីតាមអញទៀត អញហ្នឹងឯងតាមមិនបើឯងកាច់រត់មកឯងមិនចង់មួយធនា អូយ គារ តានាគារថាធ្វើភ្លេចភ្លេចទៅវាលែងទីហើយ ឯងចង់សុកណត់សុកស្រួលឯងចង់ធនាគារគេអត់ឯងចង់ធនាគារមិនទាន់អស់ឯងរត់ អើយអញខំរត់មកតាំងសោក្នុងព្រៃក្នុងបឹងអីមកតាមរំខានជីវិតអញទៀត ឯងមិនទាន់សងធនាគារអស់ឯងកុំគិតថាឯងតាំងសាបានសោក